ដល់សហជីវជាតិយើងថាយើងគូចាក់តនឹងគំរូបុរាណទៀតអញ្ចឹងគំរូបុរាណទាំងក្នុងសហជីវជាតិនេះយើងមានការយើងប្រវត្តិមួយមួយមួយច្រើនរាប់ពាន់រូបអញ្ចឹងយើងមានថាដើម្បីថាការទូស្គាល់គាត់ឈ្មោះខ្មែរអង់គ្លេសហ្នឹងទៅហើយមានទីតាំងមុនមកដល់សហជីវហ្នឹងបាត់នៅណាមកឈប់គាត់ហើយរួចមកដល់ជួរទី3យើងចង់ដឹងថារូបរូបរូបហ្នឹងយើងមើលសត្វសត្វទីប្រមាណហ្នឹងដល់អូសត្វទី4 100ហើយតាមយើងអាចសិក្សាថារូបហ្នឹងអត្ថន័យវាមិនសាច់រឿងទៅអានយើងអាចសិក្សាតាមក្រោយដើម្បីបកស្រាយតាមដែរដូចជានេះរូបបណ្ឌិតណារូបបណ្ឌិតបណ្ដាឲ្យ 3D អញ្ចឹងពេលដែលយើងចូល website 3D យើងបើកឃើញរូបគ្រុឌណាគ្រុឌអង់គ្លេសថាការណារូបចំណាស់ហ្នឹងមកពីភាសាគេមកពីភាសាគេព្រោះនេះជាសិល្បៈនៅក្នុងសាសនាព្រហ្មញ្ញសាសនាវិញ្ញាណជំនាញរបស់ប្រទេសមួយណាប្រទេសឈឺនៅក្នុងព្រហ្មញ្ញសាសនាយើងមានរូបបីសំខាន់មានព្រះនរាយណ៍ឬក៏ឆ្លុះហ្នឹងព្រះសូរនិងព្រះពុទ្ធព្រះសូរនិងព្រះសិវៈហើយនឹងព្រះនារាយណ៍ជួនណាអញ្ចឹងទេបីនេះសំខាន់ក្នុងរូបទេ ខ្យល់ទឹកដីភ្លើងខ្យល់តែគាត់កាន់អាហ្នឹងមានធាតុមួយដែរដល់ពេលនេះកេសូធាតុគាត់4ដែរដៃគូដែរតែខុសគ្នាដែរក្នុងពុទ្ធសាសនាមានកាន់ការឈូគ្នាការឈូគឺការមួយសម្រាប់ថ្វាយព្រះហើយដល់ពេលដៃនៅលើខាងលើហ្នឹងកម្មកម្មហ្នឹងគឺតំណាងឲ្យពេលវេលាពេលវេលាវាអត់មាននៅកន្លែងទេគឺទៅមុខហូតអញ្ចឹងបានគេកំកម្មអញ្ចឹងក្នុងក្នុងមួយដង្ហើមមួយដង្ហើមនេះយើងគួរធ្វើអីដល់ពេលដៃនេះកាន់ជូនទុំហ្នឹង4ខ្នាតមានពីសាសនាបាទដឹកនាំពេលមួយទៅពេលមួយគឺត្រូវមាន4ខ្នាតពីឯកសារហើយបានដៃខាងក្រោមកាន់ធុងទឹកហ្នឹងគឺដូចជាទឹកអម្រឹតដែរក្នុងពុទ្ធសាសនាទឹកអម្រឹតគឺឆ្នាំណាឆ្នាំសម្រាប់ទៅសង្គ្រោះលោកសង្គ្រោះមនុស្សសង្គ្រោះអីចឹងទៅទឹកក្នុងទឹកសម្រាប់គ្រោះណាចឹងធាតុខុសគ្នាទាំងអស់វាមានដូចគ្នាតែធាតុទឹកមួយក្នុងក្នុងក្នុងព្រះមរាធាតុទឹកហ្នឹងយើងដំណើរខ្យល់តែទឹកក្នុងនេះញ៉ាំទឹកសម្រាប់ទឹកឆ្នាំនេះចាំដាក់តាតែទៅក្នុងកន្លែងខាងមុខមានតែពីពីគឺសាសនាបាទអញ្ចឹងយើងបែងចែកណាគឺអស់ហើយយើងមានបញ្ហាមួយដែលលោកឬក៏ជនមួយចំនួនក៏អត់បានគឺយើងសងសារគេសូមធំមកពួកនៅខេត្តខេត្តក្រមជ័យដែលមើលទៀនខេត្តទៅបានលោកពុទ្ធដាក់ជើងដាក់អីចឹងលោកគេសូគឺនៅក្នុងរឿងរបស់លោកមានហើយផងដែរដល់អញ្ចឹងក្នុងក្នុងសូម្បីតែជើងគាត់គាត់មានយ៉ាងយើងនេះអញ្ចឹងបើគាត់អាចកុំជុំទៅមួយគាត់មិនមែនមានលេខមួយសក់មួយអញ្ចឹងយើងកុំច្រឡំថាហ្នឹងទៅមកទៅមកវត្តនេះណាយើងមើលប្រវត្តិនៃការបញ្ចូលសាសនាយើងងាកមកខាងតាមដៃគេរួមក្បាលទៅតាមទៅវត្តទីកូនដល់ទៅសូខ្ញុំតែហើយរឿងគេថាហ្នឹងអត់មានពេលថ្ងៃនេះអត់បានហើយអានទៅបែបសាប់ហើយចេញខ្មែរឬក៏បែបតែចេញហើយទៅតាមនេះអញ្ចឹងគាត់ជាទេមួយណាណាទេណាអត់មែនបាទហើយមួយទៀតសំខាន់ណាគេដូចមុនគេទៅអីបញ្ជីឧបត្ថម្ភចង្រៃតែគេតាំងនៅសាលាមហាវិទ្យាល័យព្រះរាជគេតំណាងឲ្យអ្នកដឹងអ្នកប្រាជ្ញគេតាំងនៅសមាគារនៅផ្ទះនៅតែតែហ្នឹងគេការបញ្ជីឧបត្ថម្ភចង្រៃគេឲ្យដែរហើយក៏មួយណាមួយដែរព្រះនេះតែរូបធំមួយនៅខាងក្រៅទ្វារនឹងមកពីប្រទេសអាមេរិកឆ្នាំនោះរូបថ្មមកសាំដល់គេធំមែនតើតែសុខខាងកែវគេដើរកាត់ហ្នឹងណាអញ្ចឹងរូបបុរាណពេលឃើញបាក់បែកអញ្ចឹងគេអត់ហៅទេពីទេមុនទេឈ្មោះចំគេហៅទេប្រកឬទេស្រីអ្នកនេះដឹងមិនដែរគេអត់គេថាចូលអានេះគឺបែបបានដែរអត់តែអញ្ចឹងគេបាក់ហៅអញ្ចឹងរូបបុរាណណាអញ្ចឹងតែនេះមើលមកវគ្គមុនមានបងប្អូនត្រៃរូបហើយនឹងពុទ្ធសាសនានិងព្រហ្មញ្ញសាសនាចាំតាមសួរនេះឲ្យទៅសួរខាងដើមខាងជារូបខាងផ្នែកខាងរាជាណាស្នេហ៍អាបកស្រាយពីអត្ថន័យខ្ញុំមិនអ្នកបុរាណជិះពេលខ្លះខ្ញុំអត់មានបកអាណាទៅទៀតជឿពេលយូរតែគាត់រៀនតពីគាត់ដែរបើងាកមកពុទ្ធយើងនេះពុទ្ធសាសនាទៅមានតែពីរទេពុទ្ធយើងអញ្ចឹងក្នុងពុទ្ធវត្តហើយបងអាចមានឆ្លងអានមុននឹងគាត់កាត់ตั้งតែយើងមានការវែងដែរមានមានចាញ់មាននេះនឹងមានមកការពីគាត់ពីបីតែពីពេលខ្លះគឺជាប់វាយើងហាក់អត់តាមពូជណានេះហ្នឹងគឺការពីអត់ពុទ្ធការពីអត់មនុស្សការពីអត់អីទៅហើយពេលមើលសំឡងខ្មែរយើងមានចាប់អារម្មណ៍លើរហូតដូចអីសញ្ញានេះបាទនេះគឺការការពារទៅការការពារអត់ទៅជួអញ្ចឹងតែសំឡងខ្មែរយើងមិនមែនសัตว์ប្រវត្តិគឺអាគារសាគារអាគារកប់កប់ណាមួយគឺសញ្ញានេះគេខ្លះដាក់កាត់ដៃចឹងសិល្បៈរបស់វាតែដល់វត្តសាស្ត្រដែរណាគឺថាវាមានវត្តធម៌និងវត្តសាស្ត្រចឹងយើងមកនេះវត្តថ្ងៃនេះក៏សំគេពីទៅអត្តលក្ខណ៍ historic នេះគាត់និយាយពីអង្គខ្មែរយើងនេះគាត់មកសម័យវង្សកគឺនិយាយពីអង្គខ្មែរយើងគឺមនហ្នឹងវាជនជាតិហ្នឹងស្ទើរតែស្រើគ្នាខ្មែរឬមនមកមានស្ដាប់ធម៌សាសនាអីស្ទៀងគ្នាតាមនិយាយណាថ្ងៃនៅភូមិយើងអាចស្ដាប់បានពីយើងអត់ពីពីខ្លាយឬស្គាល់តែអត់ដល់អញ្ចឹងមកអង្គខ្មែរយើងជាអង្គចំណាស់មួយយើងកាត់ដល់ពីររម៉ាញ់ផងផងតែមានពេលមួយនៃការរម៉ាញ់ច្រើនគឺពីសវត្សទី6ដល់ទីពីសម័យភូណនពីសម័យភូណនដល់សម័យគ្រូហ្នឹងគឺកាន់រម៉ាញ់ពុទ្ធសាសនាស្ទើរទាំងអស់ ចឹងខ្មែរយើងសម័យកំណត់គឺយើងគិតថាពីសតវត្សទី1ដល់ទី6ក៏ទីក្រុងបុរាណយើងនៅអូបរិយអូបរិយខេត្តកែវយើងហើយមានសារចំណាស់មួយទៀតសារហើយរូបភូមិព្រះវិដៃ8ភូមិគេនឹងមកសារហើយហ្នឹងទីក្រុងបុរាណយើងនៅអូបរិយដល់ទី7ទី8មកសម័យនេះបាទសម័យនេះណាទីក្រុងបុរាណយើងនៅសាស្ត្រនៅនៅសម្បូរព្រៃគុក មិនគាត់ដាក់គូមើលឈ្មោះគាត់ តែនេះអត់មានទេថាទីនេះមានពីសម័យមុនគោសម័យមុនគោហ្នឹងពីទី1ដល់ទីទីទីតែជាអង្គចម្លាស់មួយហើយនៅចិត្តយើងហ្នឹងមានចម្រាញមកកាន់ខាងព្រហ្មញ្ញសាសនាណាមមានវៀតណាមកាន់ពុទ្ធហើយខាងនេះក៏សិទ្ធព្រហ្មញ្ញផងអញ្ចឹងបាការបែងចែកព្រំទេអត់គាត់ច្បាស់គាត់ទេសម័យនោះគឺក្នុងបែបក្រុមសម័យនេះជាក្រុមមនុស្សណាស់ហើយភូមិភូមិគេតសម័យក្រោយៗតែយើងបែងចែកបាញ់តសម័យក្រោយគឺយើងបែងចែកច្បាស់ណាស់ នេះគឺកាត់បោះពុំដែរពុំបោះពុំវិញ ស្ដាប់យើងបន្តប៉ុន្តែអាសនាចរិតនេះគឺមានពិសេសក្នុងលេខ0នេះមានពិសេសពីលេខ0ដល់6លេខ0លេខ0ផ្នែកលេខសេលេខ0នោះគេតែសនាចរិតនោះគឺយើងដូរតាមប្រភេទតាមសម័យកាលអញ្ចឹងប្រវត្តិសាស្ត្រខ្មែរយើងយើងអត់និពន្ធអត់តិចទេគឺយើងបកតាមអ្វីដែលយើងបន្សល់ទុកតាមប្រវត្តិតាមដែលមាននិងសាច់ពីតាមហ្នឹងអញ្ចឹងយើងអត់បន្ថែមទេណាតែបន្ថែមអត់មានឯកសារអត់មានការយល់អញ្ចឹងកាលណាសេវិញយើងហៅថាសេឡាចរិតឥឡូវនៅក្នុងសាលាខាងជាបញ្ញរាមជាយើងក៏មានមានរាមជាតែផ្នែកផ្នែកអក្សររាមយើងមានជា10ឆ្នាំគឺយើងចូលមកយូរឆ្នាំគឺបកទៅតាមយើងបាច់ថាសេឡាចេះយើងប្រតិខូចចេះបណ្ដាលណានិយាយពីសម័យមនុស្សតន់មានអក្សរវិញគេហៅថាសម័យបូរេវត្តសាស្ត្រអញ្ចឹងបរិយវត្តសាស្ត្រមនុស្សចេះប្រើអីនឹងមានសម័យមុនកាលមកគឺយើងបើមកមកបែកមកមកមកលីមកបែកបានដល់យកកែរហ័សហ្នឹងណាមានសម្រាប់មានដៃមានអញ្ចឹងដែរអានេះអពីសម្រាប់នេះសម័យបូរេគឺមកជួយវិញកា2 3 4 5ឆ្នាំខាងខាងយើងក៏អត់មានប្រវត្តិសាស្ត្រក្នុងទីសង្កាត់ស្គាល់លៀងទៅជាខែមានអំណាចស្គាល់ជាជាឧបករណ៍បានពីវើចាក់សាជាចូលព្រៃของเขาไปอย่างนี้ពីណាយើងនៅស្ថានីយ៍បុរាណនៅស្វាយពីច្រើននៅសម្រាប់សែនរបស់គឺអានោះគឺពួកគេរបស់និយាយពីពលថតយើងនិយាយពីបញ្ហារបស់កម្ពុជានិងកម្ពុជានៅចិត្តបានថាការស្គាល់មកពីឡើយចិនហ្នឹងក៏អសខ្មែរខ្មែរហ្នឹងក៏មានតែអសរយជាមួយនឹងចិនហ្នឹងគឺពួកមិនស្គាល់ចាំដែរអឺលោកស្គាល់តែណាពួកតែពីស្រាប់ណាគឺពីតែគឺខំស្គាល់អី មានអីខ្លះទាំងនេះណាហើយសម័យគោមានប្រមាណណាកាលសម័យក្រោយគោមានតាមណាកាលទៅអញ្ចឹងយើងឃើញនៅស្ថានភាពជាតិយើងយើងឃើញរកឃើញខុសតាមថានៅសតវត្សទី6ហ្នឹងម៉ែយើងទៅពេលព្រំមានតែថាព្រំនេះបែបគឺជាជំនឿដូនតាអរិយអ្នកតាជំនឿព្រៃភ្នំជំនឿប្រពៃប្រវត្តិសាស្ត្រទៅថាខ្លាចជាអ្នកតាហ្នឹងទៅកែវហ្នឹងគឺយើងមានមុនសតវត្សទី ចឹងហើយបានគេសង់ប្រាសាទគឺឲ្យអតិទេព្រោះយើងគ្រប់ពុទ្ធយើងសង់វត្តគឺឲ្យព្រះពុទ្ធណាអញ្ចឹងយើងខុសគ្នាពីរហ្នឹងមានតែប្រាសាទបាយ័នមួយទេតែខាងលើប្រសង់ព្រះព្រំគឺព្រំធាតុទាំង9ហ្នឹងនៅខាងក្នុងគ្រប់ឲ្យគេសូត្របញ្ចូលเลยណាប្រាសាទតែបញ្ចូលឲ្យពុទ្ធសាសនាបានទៀតហើយក៏មានភ្ជាប់នឹងទេពក្នុងសម័យសាសនានេះតែបាត់ទី7ណាតែគេឈរពិសេសរូបនេះមួយឈ្មោះថ្មីឈ្មោះហរិហរៈគឺទេពពីរបញ្ចូលគ្នាព្រះឥសូរនិងព្រះនរាយណ៍ពីមុនឃើញមានភ្លើងក្នុងសក់ណាគេមួយចាប់អារម្មណ៍ណាស់មកជាមានតែយើងអត់ហើយវិសូរមានលេខ3ដល់គេកាត់ចូលគ្នាលេខសល់មកចំណាត់ទេតែយើងគេដាក់គាត់មួយគ្នាតែយើងមើលសិល្បៈក្នុងសិល្បៈទី1ហ្នឹងលក្ខណៈរបស់គេរបស់គេរបស់ខ្មែររបស់ពីមកយើងទៅមកសិល្បៈខ្មែរអញ្ចឹងយើងមានញីវែងសក់វែងមួយនេះស្លៀកស្លាក់សម្បត្តិសម្បត្តិនេះនៅពីរ៉េពីស៊ីហ្នឹងបាទអត់យើងអូមិនទៅបងខ្មែរមានយើងឃើញមានអ្នកសានតូសងពីណាទេបីហើយមានឃើញទៅនោះណាតែសូមមានមួយឯងដល់នេះបីមានពួនតែបីទៅបីចូលតែតែបានគេកំហល់ទៅឆាកលើស្នាពេលខ្លះស្នាណាពីធំយកស្នាធំតែតែរលឹកអត់ឃើញតែចាំលៀបឬក៏3កង់3កង់គេនឹង3លៀបកម្មមួយអញ្ចឹងយើងទៅមើលភាសាគេឆ្ងល់យើងឃើញតែហ្នឹងគេថាឃើញស្នាណាទំនីអញ្ចឹងហើយឆ្ងល់លឹងហ្នឹងមេឃមិនដូចដូចដល់អាទៅសួរពុទ្ធស៊ីម៉ងគាត់ថាអូអានឹងបើកិនសៅហើយបាត់អានេះខាងលើអញ្ចឹងណាគាត់ទៅមើលទៅវាដូចមែនមែនទេដូចបើកិនសៅយើងអញ្ចឹងគេតំណាងទេមើលខែទីខ្មែរយើងសម័យបច្ចុប្បន្ននេះយើងមានយកពីចាក់វត្តសាស្ត្របងសម័យទីក្រុងបុរាណយើងនៅសម័យទីអ779ដល់ពីទៅបានយើងឡើងដល់សម្បូរទីគេឡើងបើហើយបានទី9បានមកដល់ជីវិតមកជីវិតរបស់គេគេតែសម័យមុនយើងនិយាយខែទីប៉ុណ្ណឹងយើងណាចាក់ខ្មែរយើងអត់អត់បានពេលសម័យក្រោយអូយើងមកមកវិញមកដល់ហើយចឹងភាសាមិនមែនខែទីបច្ចុប្បន្ននេះពីម៉ៃថៃទៅវត្តគុំនៅឡាវអត់ហើយគឺភាសាខ្មែរតែខ្មែរគេសងណាយើងមកមើលព្រះព្រំបន្តិចព្រះព្រំមានខ្លួនជាស្អីបាត់ជាព្រះអង្គខ្លួនឬស្ដេចទេផ្សេងផ្សេងដែរតែបាត់ជាខ្លួនបាត់ជាទៅទីគុំមានលេងជុំវិញមានទេអ្នកបង្កើតបង្កើតបង្កើតបាទព្រះនរាយណ៍ជាអ្នកថែរក្សាព្រះព្រំជាអ្នកបង្កើតព្រះឥសូរលើគេបង្កើតផងស្បាយចាំមិនលើនឹងនិយាយពីគេភាសាគាត់ទីលើគេយ៉ាងយើងមើលលើភូមិសាស្ត្រយន់ប៉ុណ្្នឹងឯណាតែអីមុខតែខ្លួនហ្នឹងអត់ដូចគ្នាទេយើងទៅមើលថតសៀមរាបអីអ្នកកាមេរ៉ាទីមកអានេះយើងទៅយកអត់អត់សល់ទេតែបានអត់មុខអត់ដូចគ្នាអញ្ចឹងភាសាគេតំណាងឲ្យការព្រមដល់មួយចឹងណាព្រមតែតែណាអត់មានទេនេះតាំងឲ្យតាមទៅបាយទៅតាមមកដែរគេសំតាមស្ថានភាពយើងមើលពីចង្ងាយក្បាលរូបមករូបក្នុងតាគឺរូបហ្នឹងធំជាងគេមានមួយហ្នឹងឯណាក្នុងខ្មែរមុនបាក់បែកមកអ្នកជំនាញជាប់បានប៉ុណ្ណឹងពេកណាសិនវត្តទី6មុនហ្នឹងគេប្រមាណចូលមកពេលហ្នឹងឯងយើងពាក់ព័ន្ធរឿងរឿងកៅទៅរឿងស្ដេចតែស្ដេចយើងមកបាយអញ្ចឹងបានមកខ្មែរក៏ក្នុងណាគឺនឹងក្នុងមុនគេហើយព្រះនរាយណ៍ដែលមានគេថាអមតាក្នុងពុទ្ធសាសនាគេជាប់អវតារទី10ពុទ្ធយើងតែក្នុងពុទ្ធយើងស្អីអញ្ចឹងនៅក្នុងអវតារដែល10នៅពុទ្ធអាចដឹងថាទីប្រមាណទី1គេទី2គេនៅក្នុងហ្នឹងជុំវិញនេះដូចជាគ្នាគឺស្នាក់នេះហើយក្រៀមហើយនឹងកាល់គិនមុខសេះទៅក៏រកមុខសេះកាល់គិនតែនៅក្នុងឈ្មោះនេះខ្ញុំដាក់ថា PG មកបាននេះឬក៏ឈ្មោះថាគាត់ហ្នឹងជាគេហ្នឹងអវតារមកយើងចាំថាព្រះអវតារទាំង10ហ្នឹង10 ក្នុងយើងយើងចេញអត់យកគាត់ណោលើតានេះណាអាចនេះជាទេកាដែរពីមុនមកមានរឿងមួយទៀតតែស្ដេចសំឡុងដោយសារសម័យក្រោយពលមានរឿងមួយរឿងស្ដេចស្ដេចកាត់ជួមួយនេះហើយដល់ពេលចឹងខ្ញុំនិយាយថាភាសាទៅរបស់ពលគេឡាក់គាត់ថាស្ដេចទីជនអ្នកអាវគាត់មានទីជនខ្លះខាងនេះទេតែគាត់មានឈ្មោះបាច់មើលទៀតណាតែគាត់យកដល់ស្ថានភាពតែខ្ញុំនិយាយដឹងថាគាត់អូតែណាអត់បានកម្មវិធីតែបាននិយាយសោះយើងบอกគាត់តាមរយៈសោគេសម្គាល់គាត់ហើយណាបាយហើយមាន ពេលតាតាពេលនេះសម្រងរួល បាទ ឈឺទៅ ឃើញអង្គុយកត់រូបម្លេះនោះ បើដាក់ឈ្មោះផ្សេងបាទទួនាទីមកអត់ទេអឺនោះតែមួយមួយព្រះព្រំមកកើតមានបានតែបង្កើតព្រះរាជបានតែខែសាគាត់នេះខ្លាចនឹងកើតគាត់ចង់ខ្លាចក៏បានគាត់ចង់កើតបានពីនោះអត់ទេអញ្ចឹងហើយបានមានរឿងពីតុតុទៅពេលគេសុំនេះចប់មានសម្បត្តិអញ្ចឹងបាននេះអត់តាហើយបានព្រះរាជទុំរាប់លានរាប់ឆ្នាំតាមសាច់រឿងហ្នឹងទៅបានខុសការឈ្មោះចេញពីសត្វព្រះហើយបានកើតការឈ្មោះកើតបន្ទូលលើការឈ្មោះដល់មកមិនបាត់ការខែសត្វជាយ៉ាងនេះបាទព្រះរាជខែសាអញ្ចឹងមើលព្រះសុំទុំហើយលើសម្រាប់យើងយកតាំងអរគុំវា9ម៉ែត្រជាងណាយកជួសជុលកង់តាំងកង់តទៅហើយយើងមានមានតែមានតែផងចៅ យើងមើលមកអាចទៅឃើញវិញសូចឹងមកចូលនេះយើងមើលជីគោនេះមកមកអត់ដល់ពេលនេះចូលចូលសាច់រឿងនេះព្រះសូគាត់មានអូនច្រើនតែគាត់ថាប្រពន្ធមួយហ្នឹងតែណាគាត់យកទៅតែបាញ់ជាងគេមកអញ្ចឹងគេសារឆ្លាក់មួយជាប់មួយទៀតពេលខ្លះចៀនទៅពេលខ្លះបីតិចទៀតដល់ទៅចៀនយកនេះគឺគាត់ចូលអ្នកជាងនេះតែគេស្វាចូលមកវិញតែសូមានមើលតែសូមុនពីចូលតែសូណាចឹងដាក់បីដល់កាលណាដាក់ដាក់គេស្វាគឺគេដឹងថាជាប់បាទតែខ្ញុំយើងដឹងចឹងគេថារបៀបទេដល់ទេស្រីហ្នឹងអានេះគេលក្ស្មីយើងតែបានដល់ទេ ទៅសិក្សាទាំងអស់ចុះទៅមើលទាំងអស់មកព្រោះដែលស្អាតនៅព្រោះស៊ីពូនៅកន្លែងនៅស៊ីពូស្អាតបានសងសាទីស្រីអញ្ចឹងអ្នកនេះដឹងថាមកពីណានៅស្រុកបាក់នេះមានដងនោះនេះមួយគត់ដែលនៅប្រាសាទទីទេពនេះនៅអូខេតែដល់ពេលហ្នឹងយើងសុំគេមកវិញគេអត់ឲ្យទេដោយសារយើងអត់មានណាណាគេតែសិក្សាយើងតែនិយាយយើងថាស្មើសិល្បៈនោះយកយើងស្កេនសាច់ថ្មឡើងបាក់នេះដូចនេះយើងមើលគឺវិទ្យាសាស្ត្រកន្លង19ណាអាសេ19ហ្នឹងមកដូចនេះចាំបានទីតគេឲ្យឃើញទៅថាហើយបានយើងដឹងថាជារបស់យើងណាឲ្យមកឆ្លើយតែវាឆាប់ហើយប្រទេសឲ្យបានទី45ទី2ស៊ីពលអត់ឆ្នាំហើយមួយថ្ងៃទៅមកសិនថ្ងៃមកបានមកទីស៊ីស៊ីទីរឿងតាមគេប្រាប់វិញនៅនៅទីហើយឲ្យជាងនៅលើជាងនោះគឺយកមកឧស្សាហ៍ទីស្រីវិញហ្នឹងហើយតិចទៀតគាត់ទៅវិញទៅដល់ឯតាមមួយនៅតាមអ្នកជួសជុលជិតដល់ហើយពេលដែលហើយយើងយកដាក់ឡើងតាមទៀតឥឡូវសិតយើងមានសមត្ថភាពយើងយកដាក់ឡើងតាមវិញតែស្រាប់នេះមានសិទ្ធិថែរក្សាគាត់ទេហើយបង្ហាញឲ្យគេដឹងការដឹងស្អីទេបាទឥឡូវនេះរឿងផ្សេងផ្សេងចឹងអត់ភាពអស្ចារ្យនេះរូបបានធ្វើកន្លងមកធ្វើវិធីធំធំណាព្រោះវិធីប្រមូលផលិតគាត់ពីរូបបុរាណណាមិនថាបុរាណឲ្យតែរូបណាអភិសេកហ្នឹងគឺមានផលិតណាចឹងហើយនេះរូបរាប់តចំនួននេះតាំងពី100ឆ្នាំទៅ1000ឆ្នាំនេះសតវត្សទី9 1500ឆ្នាំទៅប្រហែល1000ហ្នឹងទៅយ៉ាងរូបនឹងសាស្ត្រអូខេឥឡូវយើងងាកមកសម័យអង្គរស្ដង់នេះយើងឃើញមានរូបពុទ្ធហើយនិងរូបទេពមិនចឹងបតោគេនេះបតោមកពុទ្ធតែជួជននៅនៅពាក់ដាអត់រៃហ្នឹងមកសម័យឃើញណាសាសនាយើងពីរតែបាទអង្គការថ្មីមួយទៅសូត្រធំតែខ្លួនតែខំចង់ការសង្សារវត្តគឺអត់គេសូត្របាននេះចូលទីចិត្តមួយណាក៏បានអត់ទេថ្ងៃយើងមិនចឹងអត់បញ្ហាគេសាសនាមានការ7ទៅទីក្រុងវេលាអីkhôngបាញ់ទេសាសនារដ្ឋពីរហើយបាទចិត្តឯងបាត់យកលទ្ធិព្រហ្មញ្ញពុទ្ធសាសនាមហាញាណដោយសារព្រះអង្គបង្កើតអញ្ចឹងមកយើងយកថាសាសនាព្រាហ្មណ៍អត់ត្រូវយើងយកពុទ្ធអនុញ្ញាតក៏អត់ត្រូវអញ្ចឹងយើងយកថាមហាញាណបាទព្រោះយើងឃើញខុសតាមតែសាសនារដ្ឋគឺមហាញាណគឺមើលខាងទីសម័យក្រខ្មែរខ្លាចជាប្រទេសខ្មែរអាចារ្យខ្មែរខ្មែរជនខ្មែរពណ៌ក្រហមលឿងចម្ប៉ាតាមសាសនាព្រាហ្មណ៍ដៃវៀតដូរពីណាមវៀតមកសតវត្សទី1ណាមវៀតទៅដៃវៀតស្វាយអញ្ចឹងតែប៉ុណ្ណឹងទេខ្មែរយើងចាប់អត់ទាន់បែកគ្នាទេស្វាយបាទអត់ទាន់មានឡាវមានថៃទេអញ្ចឹងសង្សាររបស់ឯកសារពីម៉ៃសារវត្តគូអីស្អែកខ្មែរ នៅសាលាថ្មី អត់ស្មៃក្រោយទៀតវគ្គដល់ទី13ចាប់តាមស្មាមាន នៅសាលាថ្មី កើតមកខោទីមកបានមកអយុធ្យាយុធ្យាមកឆាមសៀមនិងឆាមហ្នឹងមកថៃឡើងអស់ហើយតែឡាវក្នុងវត្តសាស្ត្រឡាវអត់ដែលឃើញច្បាស់គ្នាទេឡាវអត់ដែលច្បាស់ទេឡាវស្ដេចហើយស្ដេចហ្នឹងវាត្រឡប់មកខាងស្ដេចតែមួយក៏បានព្រោះអត់ដែលច្បាស់គ្នាទេដូចនៅទីក្រុងលួងបាងហ្នឹងអាស្ដេចលួងបលសោយហ្នឹងអញ្ចឹងក្នុងវត្តសាស្ត្រឡាវបានបែករត់មែនបែកប្រទេសមែនតែអត់ដែលយើងមានតែសៀមទេដែលមានបាញ់បាទទី7នេះជា លោកអត់សូវមានសេវាដាច់ដាច់ ឯងគាត់ឃើញវិញណា បាទបាទលោកសុំសុំលោក ហើយឯងអ្នកនិយាយគុំទីដាក់អ្នកទៅក៏បានតាមទៅសុំទៅ លោកគ្រូនៅនៅសាលាថ្មីសាលាថ្មីមកមួយទៀតបាទ ដាក់ទីនេះណាគឺអត់ បាទទាំងថ្ងៃសៀនហ្នឹងគឺចិត្តដល់មកឡើយបាទបាទគុណ ឃើញនៅឃ្លាំងអបរិយកោពេល បាទបាទបាទ រាល់ឆ្នាំគឺអស់សង្ស័យបាទចេញបានអញ្ចឹងស្ដេចបាទចេញបានទី4ជាស្ដេចទាំងអស់ដែលឆ្លាតគាត់បាទគាត់គាត់ជាស្ដេចគ្រប់គ្រងដល់គាត់ជាបុគ្គលនៅក្នុងសាសនាគាត់ជាទេពក្នុងសាសនា ក៏ប្រហែលសាសពុទ្ធក៏សងវត្ត ប្រែលោកគេស្គាល់គឺជាការបន្សំរបស់បាទជាបានទី7រឿងអឺពុទ្ធសាសនានិងព្រហ្មញ្ញសាសនាអញ្ចឹងបានថាអឺបាយតែបង្កើតឲ្យយើងទទួលទទួលទី អរេបាយសក់យើងបាយ អញ្ចឹងទីអីអត់មាន អរេពុទ្ធសាសនាយើងសាសនាយើងយើងបាយគាត់ឆាគេដែរសក់គេណាមានគេសូគេស្គាល់មានតែការបញ្ចូលគ្នាដោយខ្មែរយើងមិនឃើញថាការសាសនាតែអញ្ចឹងនៅស្រុកគេគេមានដំណោះសាសនាច្រើនណាបាទជំនាញសាសនានៅស្រុកខ្មែរយើងអត់មានទេរហូតដល់រាល់ថ្ងៃដោយសារភាពឆ្លាតវៃរបស់អ្នកដឹកនាំយើងមើលនៅលើសក់មានរូបកូនតាទីដៃមានពួនគេកាន់គេថាគាត់ពួនផងពីតែគេមាន8សងខាងនេះអញ្ចឹងហើយបានយើងសងរូបដល់ដល់ជិះរាល់ថ្ងៃដល់បកស្រាយបានដល់យើងដល់អស់ហើយណាដល់ដល់អស់ហើយបានថាហេតុអីបានមានរូបពុទ្ធចូលមកតែគាត់ថាយកពុទ្ធមកនេះយើងកាន់សាសនាហើយបានយកពុទ្ធជាន់ស្ទីអញ្ចឹងចឹងប៉ុន្តែអត់ទេក្នុងខ្សែគ្រឿងគឺគេសូនេះគឺគាត់មានគាត់អត់អត់ដល់ឬនៅបាទចឹងមកស្ដាយទេមានពេលមួយយើងតាំងជាមួយចង្ប៉ាប៉ាឈ្នះបោកក្រងក្រយើងគាត់យ៉ាងពេលខ្លីមើលហើយគាត់ទុកតែមួយគាត់ទុកទៅម៉ាច់អញ្ចឹងវត្តគាត់តិចតែអស់